ហើយលោកអ្នកសើចនៅកន្លែងសញ្ញាសើចមួយនេះបន្ទាប់មកអវៀននឹងលោតចូលទៅក្នុង Channel បន្ទាប់មកទៀតលោកស្រីអ្នកកញ្ញាចុចនៅក្នុង Channel មួយនេះនឹងចូលហើយចុចសញ្ញាព្រួយនៅខ្ញុំបានបង្ហាញជូននេះនោះនឹងលោតចូលទៅក្នុងលីងនេះគឺជាលីងហើយលោកអ្នកចុចកន្លែងនេះទៅគឺមានលីងជាច្រើនផ្សេងទៀតដែលដាក់ចំណងជើងភាសាខ្មែរដូចជាបាទព័ត៌មានជាតិចុចកន្លែងហ្នឹងមកបើគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិហើយលោកអ្នកចូ